ចំស្អីអាឆ្អឹងមកហៅអញអាសក់អញសក់អញអញ្ចឹងអេស្រឡាញ់គ្នានិយាយលេងតាព្រោះគ្នាឃើញសក់ឯងនេះខ្លាចពេកឡើងរួញហ្មងអ្នកតែឯងទៅធ្វើនៅណាបានជាសក់ស្អាតនេះចឹងអូគ្នាធ្វើនៅជិតផ្ទះយើងហ្នឹងណានៅកន្លែងគេបើកសាឡននោះនេះគេធ្វើសក់ធ្វើអីហ្នឹងមិនឯងចង់ទៅធ្វើដែរមែនណែបើឯងចង់ទៅធ្វើចាំគ្នាជូនទៅព្រោះអីគ្នាស្គាល់គេណាគេអាចជា discount ឲ្យយើងខ្លះពិតមែនក៏ឯងគេ discount ឲ្យយើងមែនក៏ឯងតែថាមិនម៉េចគ្នាទៅធ្វើដែរចេះព្រោះតែឥឡូវនេះគេកំពុងតែមាន promotion ពិសេសអញ្ចឹងណាមិនម៉េចឯងទៅធ្វើអត់ចាំគ្នាជូនទៅអូគ្នានិយាយទៅសម្លាញ់ឯងគ្នាទៅធ្វើសក់អីសក់គ្នាខ្លីញ៉ាច់ញ៉ាច់ហ្នឹងទៅធ្វើមិនកាត់ចាំគ្នាទុកសក់ឲ្យវែងសិនចាំគ្នាទៅធ្វើតែគ្នាមើលតែឯងសក់ហើយនឹងរូបរាងឯងមិនបាច់ធ្វើទេគឺថាស្អាតស្រាប់ហើយត្រូវសម្លាញ់គ្នាមិនធ្វើទេព្រោះអីសក់គ្នាតែប៉ុណ្ណឹងនេះឥឡូវយើងគិតទៅណានេះឥឡូវនេះមិនក្តៅខ្លាំងមែនតើណាថ្ងៃនេះអេគ្នាក៏មិនដឹងថាទៅណាដែរគឺថាទៅលេងទឹកឯងចាំទៅលេងទឹកនៅណាវិញទៅលេងទឹកសមុទ្រនៅកំពង់សោមណាទៅអត់អាទៅលេងទឹកឆ្ងាយមែនទៅដល់កំពង់សោមតែនិយាយទៅដើរលេងនៅកំពង់សោមហ្នឹងមិនចង់ទៅអត់ឡើយគ្នាចង់ទៅដែរមិនដែរគ្នាអត់មានលុយទៅហ្មងហ្នឹងធ្វើម៉េចទៅហើយចុះឥឡូវហ្នឹងឯងមានលុយជាប់ខ្លួនប៉ុន្មានដែរចឹងនេះមានតែ5000ហ្នឹង5000ហ្នឹងធ្វើអីកើតចាក់សាំងតែមួយលីត្រអស់បាត់ហើយហ្នឹងតែសុទ្ធមកដល់ទៀតមុំអាគ្នាមានតែ5000ដែរហ្នឹងគ្នាស្មានឯងមានលុយច្រើនខំបបួលទៅកំពង់សោម។